មហាវិថីថ្មីមួយខ្សែនៅភូមិខាងជើងភ្នំពេញត្រូវបានសម្ពោធជាផ្លូវការមហាវិថីសំរោងស្ថិតក្នុងសង្កាត់សំរោងខណ្ឌព្រែកភ្នៅដែលមានប្រវែងជាង5គីឡូម៉ែត្រទទឹង30ម៉ែត្រត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយដើម្បីសម្រួលចរាចរណ៍ជូនបងប្អូនប្រជាពលរដ្ឋនៅភូមិខាងជើងរាជធានីភ្នំពេញជាពិសេសសម្រួលចរាចរណ៍មួយផ្នែកធំនៅតំបន់ស្ពានព្រែកភ្នៅតែម្ដងពិធីសម្ពោធនេះធ្វើឡើងនាព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2023ក្រោមអធិបតីភាពអាយ៉ាដាំឃួងស្រេងអភិបាលរាជធានីភ្នំពេញតំណាងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅភូមិសំរោងសង្កាត់សំរោងខណ្ឌព្រែកភ្នៅអាយ៉ាដាំឃួងស្រេងបានមានប្រសាសន៍លើកឡើងថាមហាវិថីនេះនឹងក្លាយជាមុខមាត់ថ្មីក៏ដូចជាសរសៃឈាមយ៉ាងសំខាន់នៅភូមិខាងជើងរាជធានីភ្នំពេញដោយភ្ជាប់ពីផ្លូវជាតិលេខ5ឆ្ពោះទៅកាន់ផ្លូវក្រវ៉ាត់ក្រុងទី3កាត់តាមបរិភូមិសំរោងដែលបានជួយសម្រួលដល់ចរាចរណ៍មួយផ្នែកធំនៅតំបន់ស្ពានព្រៃភ្នៅមហាវិថីនេះមានប្រវែង 5.2 គីឡូម៉ែត្រដែលតភ្ជាប់ពីផ្លូវជាតិលេខ5មកកាន់ផ្លូវលេខ130ត្រង់ផ្លូវទំនប់កប់ស្រូវដែលជាផ្លូវក្រវ៉ាត់ក្រុងទី3នឹងជួយសម្រួលដល់ការធ្វើដំណើរសម្រាប់ប្រជាពលរដ្ឋនៅតំបន់ព្រែកភ្នៅទៅកាន់គ្រប់បណ្ដាខេត្តទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជាពិសេសភ្ជាប់ទៅផ្លូវល្បឿនលឿនភ្នំពេញក្រុងប្រសែនុដែរអាយរ៉ាំឃួងស្រេងបានបន្តទៀតថាវិស័យឯកជនបានចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការស្ថាបនាផ្លូវនេះឡើងដើម្បីទុកឲ្យបងប្អូនប្រជាពលរដ្ឋបានធ្វើដំណើរឆ្លងកាត់បានយូរអង្វែងហើយផ្លូវនេះក៏ជាសរសៃឈាមដ៏សំខាន់ដែលធ្វើឲ្យជីវភាពរបស់បងប្អូនប្រជាពលរដ្ឋនៅភូមិខាងជើងរាជធានីភ្នំពេញមានភាពធូរធារអាយ៉ាដាំបន្តថាក្រមនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែននាំឲ្យប្រទេសជាតិមានសន្តិភាពពេញផ្ទៃប្រទេសដែលធ្វើឲ្យអ្នកវិនិយោគទុននិងប្រជាពលរដ្ឋមានភាពរីករាយនិងជឿទុកចិត្តនេះជាកិច្ចសហប្រតិបត្តិការមួយយ៉ាងល្អរវាងវិស័យឯកជននិងរដ្ឋក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យកាន់តែមានភាពរីកចម្រើនឡើងគូបញ្ជាក់ថាមហាវិថីសំរោងបានចាប់ផ្ដើមសាងសង់ឡើងកាលពីថ្ងៃទី26ខែតុលាឆ្នាំ2022និងបានបញ្ចប់ការសាងសង់កាលពីថ្ងៃទី10ខែសីហាឆ្នាំ2023ដែលមានប្រវែងសរុប 5,200 ម៉ែត្រនិងទទឹង30ម៉ែត្រជាប្រភេទផ្លូវបេតុងអាមេ3ស្រទាប់កម្រាស់សរុប 8.2 តឹកដែលមានកន្លងឡានម៉ូតូ9ម៉ែត្រសួនកណ្ដាល2ម៉ែត្រផ្លូវថ្មើរជើង5ម៉ែត្រប្រព័ន្ធលូ2សម្រាប់រំដោះទឹកភ្លៀងនិងទឹកកខ្វក់ប្រវែង 2412 ម៉ែត្រមុខកាត់លូរំដោះទឹកភ្លៀងទំហំ1ម៉ែត្រមុខកាត់លូរំដោះទឹកកខ្វក់ទំហំ1ម៉ែត្រមានបង្គោលភ្លើងប្រភេទសូឡាអមជុំវិញផ្លូវចំនួន377ដើមនិងដាំដើមឈើសរុបអមសង្ខាងផ្លូវនិងនៅក្នុងសួនកណ្ដាលផ្លូវចំនួន1364ដើម